លោកអ្នកនាងរដងរឿងអ៊ុយក្រែនរុស្ស៊ីអាមេរិកអីអញ្ចឹងទៅប៉ុន្តែថ្ងៃនេះយើងងាកមកកាន់តំបន់អាស៊ានរបស់យើងជាប្រទេសមួយជាសមាជិកអាស៊ានរបស់យើងដែរគឺសង្គ្រាមនៅមីយ៉ាន់ម៉ាឥឡូវនេះគេថាសង្គ្រាមនៅមីយ៉ាន់ម៉ានេះកាន់តែខ្លាំងឡើងហើយជាពិសេសគឺនៅតំបន់ភាគខាងជើងនៃប្រទេសនេះប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកចិនជប៉ុននៃជាដើមនឹងកំពុងតែរិះរោវិធីមួយចំនួនដើម្បីជួយប្រទេសមីយ៉ាន់ម៉ាក្នុងការបញ្ចប់នៅសង្គ្រាមនេះថាតើនៅពេលដែលមានការលូកដៃពីប្រទេសទាំងនេះសង្គ្រាមនេះអាចបញ្ចប់នៅក្នុងពេលឆាប់ឆាប់ដែរឬក៏យ៉ាងណាលោកនាយកចា៎បាទរឿងនេះអ្វីដែលខ្ញុំបាទចង់លើកយកមកដើម្បីគោរពជំរាបជូនប្រិយមិត្តនេះដំបូងអស់គឺចង់យករឿងអាមេរិកនិងអ៊ុយក្រែនខ្ញុំមកជំរាបជូនក៏ប៉ុន្តែលុះល្ងាចឡើងឃើញព័ត៌មានពាក់ព័ន្ធនឹងមីយ៉ាន់ម៉ាចំរឿងនេះនៅចិត្តផ្ទះយើងសោះដូច្នេះយើងគួរតែយករឿងនេះពីព្រោះអាស៊ានកំពុងតែយកចិត្តទុកដាក់ជាពិសេសគឺសម្ដេចអគ្គមហាសេនាបតីនៃជួនសែនរបស់យើងលោកក៏ធ្លាប់អញ្ជើញទៅផ្ទាល់ដើម្បីនឹងផ្ដល់ជូននៅមតិយោបល់ឲ្យខាងមីយ៉ាន់ម៉ានឹងធ្វើយ៉ាងណាយកនយោបាយឈ្នះឈ្នះរបស់លោកដើម្បីនឹងទៅផ្សះផ្សាបញ្ចប់សង្គ្រាមស៊ីវិលផ្ទៃក្នុងរបស់ប្រទេសនេះក៏ប៉ុន្តែទោះបីជាសម្ដេចតេជោលោកខំលះបង់ពេលវេលាដើម្បីអញ្ជើញទៅផ្ទាល់ទៅជួបជាមួយលោកមីនអងលៀងហើយក៏រដ្ឋមន្ត្រីក្រសួងការបរទេសកាលនោះគឺអៃដាំអបប្រាសខុនអៃដាំក៏អញ្ជើញទៅជាច្រើនលើកច្រើនសារក្នុងនាមយើងជាប្រធានអាស៊ានវិលជុំកាលពីនោះបានទៅជួបជាមួយនឹងថ្នាក់ដឹកនាំមីយ៉ាន់ម៉ាក៏ប៉ុន្តែអត់មានអ្វីប្រែប្រួលឡើយអាស៊ានក៏ដូចជាស្ងាត់ទៅពីនោះបាទក្រោយមកតែសកម្មភាពប្រយុទ្ធគ្នានៅក្នុងទឹកដីមីយ៉ាន់ម៉ាគឺអត់មានសារៈសារានទៅទៀតអត់មានសារៈសារានទេអ្វីដែលខ្ញុំបានចង់យកមកជម្រាបជូនថ្ងៃនេះដោយសារថាវាមានព័ត៌មានថ្មីថ្មីបន្ថែមមកទៀតអ្វីដែលខ្ញុំបានសរសេរនៅក្នុងប្រធានបទរបស់យើងដាក់ថាមានប្រទេសអាមេរិកចិនជប៉ុននិងថៃកំពុងតែរួមគ្នាដើម្បីរិះរោមសិបាយធ្វើយ៉ាងណាដោះស្រាយបញ្ហាសង្គ្រាមស៊ីវិលនៅក្នុងប្រទេសនេះឲ្យខាតតែបានក្នុងនោះដែលឈានទៅដល់មានឈ្មោះប្រទេសអាមេរិកមានឈ្មោះប្រទេសចិនមានឈ្មោះប្រទេសជប៉ុនមានឈ្មោះប្រទេសថៃដោយសារថាវាមាននៅចលនាដ៏សំខាន់មួយក៏ដូចជាមនុស្សពិសេសរបស់មីយ៉ាន់ម៉ាដែលធ្លាប់តែតស៊ូដើម្បីប្រជាធិបតេយ្យក្នុងនោះមានរដ្ឋាភិបាលស្រមោលរបស់មីយ៉ាន់ម៉ាដែលកំពុងនីតិខ្លួននៅក្រៅប្រទេសបានខិតខំប្រឹងប្រែងរៀបចំចលនាតស៊ូដើម្បីនឹងប្រយុទ្ធប្រឆាំងជាមួយនឹងរបបផ្ដាច់ការយោធាលោកមីនអងលៀងឃើញថាការប្រយុទ្ធក៏ដូចជារៀបចំកងកម្លាំងកន្លងមករយៈពេល3ឆ្នាំមកនេះសង្គ្រាមនៅមីយ៉ាន់ម៉ាកាន់តែផលផុសហើយក៏បង្ហាញឲ្យឃើញថាចលនាតស៊ូដែលមានប្រជាជននិស្សិតរបស់មីយ៉ាន់ម៉ាព្រះសង្ឃរបស់មីយ៉ាន់ម៉ាក៏ដូចជាកងកម្លាំងប្រដាប់អាវុធរបស់ជនជាតិភាគតិចដែលមានជាង10រដ្ឋដែលមានរដ្ឋធំធំជនជាតិភាគតិចរបស់មីយ៉ាន់ម៉ានៅក្នុងទឹកដីរបស់មីយ៉ាន់ម៉ានោះក៏មានកម្លាំងប្រដាប់អាវុធដើម្បីរួមគ្នាជាមួយនឹងចលនាតស៊ូដែលគេហៅថាអសរការថា PDF បានប្រយុទ្ធប្រឆាំងហើយរំដោះបានទឹកដីយ៉ាងច្រើនដែលសារព័ត៌មានខ្លះបានវាយតម្លៃថារំដោះបានទៅដល់ 70% នៃប្រទេសមីយ៉ាន់ម៉ាទាំងមូលដូច្នេះលោកមីនអូលៀងគឺនៅតែលើទឹកដីតំបន់ដែលពងរៀបទំនាបទៀបដែលមិនមានព្រៃមិនមានភ្នំអីច្រើននោះមិនអាចធ្វើឲ្យចលនាតស៊ូលាក់ខ្លួនពួនអាត្មាដើម្បីនឹងវាយប្រហារមកលើទីតាំងទីហ៊ានយោធារបស់ពួកគាត់បានទេចឹងទេតំបន់ព្រៃភ្នំយ៉ាងច្រើននោះគឺភាគច្រើនគឺជាតំបន់ដែលចលនាតស៊ូបានរំដោះម៉ង់ដាឡេគឺជាតំបន់មួយដ៏សំខាន់ដែលជាទីក្រុងយោធាមួយដ៏សំខាន់របស់មីយ៉ាន់ម៉ាឥឡូវនេះយើងបានឮពាក្យថានឹងរំដោះម៉ង់ដាឡេហើយអ្វីដែលចេញមកពាក្យនេះដែលចេញមកគឺសារព័ត៌មានធំៗនៅមីយ៉ាន់ម៉ាបានបកស្រាយហើយនឹងធ្វើកិច្ចសម្ភាសជាមួយនឹងលោកវេជ្ជបណ្ឌិតថៃសាសាន់បាទសូមក្រុមការងារបង្ហាញរូបភាពមនុស្សម្នាក់នេះបរិសុទ្ធម្នាក់នេះគឺជាអ្នកប្រជាធិបតេយ្យមីយ៉ាន់ម៉ាដ៏សំខាន់មួយដែលតស៊ូប្រឆាំងនឹងរបបយោធាផ្ដាច់ការមីយ៉ាន់ម៉ាហើយក៏ចេញចូលចូលម្ដងនៅភ្លឺម្ដងនៅល្ងឹតដោយសារថាគាត់ទាហានតាមគាត់
ដូច្នេះដើម្បីសុវត្ថិភាពគាត់លាក់ខ្លួនពួនអាត្មាពេលខ្លះគាត់ក៏ចេញមកដើម្បីនឹងបង្ហាញពីមតិក៏ដូចជាយោបល់របស់ក្រុមតស៊ូដែលកំពុងតែតស៊ូនៅពេលបច្ចុប្បន្ននេះនៅប្រទេសមីយ៉ាន់ម៉ាដើម្បីប្រជាធិបតេយ្យក្នុងនោះលោកវេជ្ជបណ្ឌិតថៃសាបានឲ្យកិច្ចសម្ភារធ្វើកិច្ចសម្ភារជាមួយនឹងនារាវីឌីញូដែលជាសាព័ត៌មានធំហើយក៏បរទេសតាមដានសាព័ត៌មាននេះហើយគាត់ក៏បានលើកឡើងថាពេលនេះអ្នកដែលមានគំនិតក៏ដូចជាចង់បានរបបប្រជាធិបតេយ្យវិលមកមីយ៉ាន់ម៉ាវិញក្នុងនោះមានក្រុម NUG ហើយនឹងខាងអ្នកដែលតស៊ូហើយក៏មិនបានជួសព្រៃមួយចំនួនក្នុងនោះមានអ្នកនយោបាយដែលនៅជាមួយនឹងលោកមីនអូឡាំងក៏ដូចជាយោធាមួយចំនួនដែរដែលនៅជុំវិញលោកមីនអូឡាំងបានរួមគំនិតគ្នាដើម្បីនឹងបង្កើតនៅរដ្ឋាភិបាលបណ្ដោះអាសន្នមួយនេះទៀតពាក្យនេះហើយព័ត៌មាននេះហើយដែលធ្វើឲ្យសារព័ត៌មានធំធំដតៃទៀតបានយកហើយក៏យកកិច្ចសម្ភារនេះយកមកផ្សព្វផ្សាយក្នុងសារព័ត៌មានដ៏ធំរបស់ថៃក៏បានចេញផ្សាយរឿងនេះដោយសារថាវាជារឿងដែលសំខាន់សម្រាប់ប្រទេសថៃបច្ចុប្បន្ននេះប្រជាជនមីយ៉ាន់ម៉ាបានភៀសខ្លួនចូលមកប្រទេសថៃដោយសារសង្គ្រាមហើយវាយខ្លាំងមែនទែននៅតំបន់ភូមិភាគខាងជើងដែលខ្ញុំបានធ្លាប់ជម្រាបជូនហើយនោះដែលនៅរដ្ឋឆានដែលជាប់នឹងព្រំដែនចិនក្នុងនោះលោកដុកទ័រថៃសាបានលើកឡើងថាក្រុមការងាររបស់ពួកប្រជាធិបតេយ្យមីយ៉ាន់ម៉ាដែលមានរដ្ឋាភិបាលស្រមោល NUG នឹងបានជួបជាមួយនឹងប្រទេសធំៗជាច្រើនក្នុងនោះមានសហរដ្ឋអាមេរិកមានចិនមានជប៉ុនមានឥណ្ឌាមានថៃដែលនៅជុំវិញប្រទេសរបស់គេនោះដោយឡែកអាមេរិកនៅឆ្ងាយមែនក៏ប៉ុន្តែអាមេរិកក៏មានគោលបំណងដើម្បីបាននៅភូមិសាស្ត្រនយោបាយរបស់គេហើយក៏មាននៅការទំនាក់ទំនងដើម្បីនឹងចង់បានប្រទេសមីយ៉ាន់ម៉ានេះដល់ឲ្យមានសន្តិភាពផងដែរប្រទេសជប៉ុនក៏មានការវិនិយោគច្រើននៅលើទឹកដីជប៉ុនរីឯចិនវិញបាននិយាយទេគឺមានទុនវិនិយោគច្រើនមែនទែនក្នុងនោះបំពង់អ៊ូស្មានដែលឆ្លងកាត់ប្រទេសមីយ៉ាន់ម៉ាពីខាងត្បូងទៅខាងជើងដល់ឃុនមីងរបស់ប្រទេសចិនបានមានតម្លៃរាប់ពាន់លានដុល្លាររីឯថៃមានព្រំដែនជាង2000គីឡូម៉ែត្រជាមួយនឹងប្រទេសមីយ៉ាន់ម៉ាអញ្ចឹងខាងចលនាតស៊ូបាននិយាយជាមួយប្រទេសទាំងអស់នេះបានពន្យល់ថានិយាយទៅគេដឹងហើយចិនក៏ដឹងថៃក៏ដឹងឥណ្ឌាក៏ដឹងថាប្រសិនបើថាមីយ៉ាន់ម៉ាអត់សុខទេនោះមិនមានសន្តិភាពទេនោះប្រទេសជិតខាងនឹងក៏ពិបាកដែរព្រំដែននឹងគឺពិបាកព្រំដែននៃប្រទេសជិតខាងនឹងប្រជាជនដែលនៅជាប់ព្រំដែនប្រទេសមីយ៉ាន់ម៉ានឹងគឺអត់សុខដែរទៀតពិបាកដែរតិចតិចវាយគ្នាតិចបាញ់ផ្លោងដាក់គ្នាអីចឹងទៅធ្លាក់ចូលប្រទេសថៃធ្លាក់ចូលប្រទេសចិនធ្លាក់ចូលប្រជាជនបាក់ចូលទៅប្រទេសគេទាំងអស់នោះគឺធ្វើឲ្យពិបាកដល់ប្រទេសរបស់គេអញ្ចឹងទេក្នុងនោះអ្វីដែលលោកថេសាបានលើកឡើងលោកវិជ្ជបណ្ឌិតលោកដុកទ័រថេសាបានលើកឡើងនៅក្នុងសារព័ត៌មាននារាវីញូបានបកស្រាយយ៉ាងច្បាស់ថាការដែលមានគំនិតដើម្បីបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្នមួយនេះគឺមានការចូលរួមពីចលនាតស៊ូពីព្រោះទោះបីជាមានការរកម្មរកោសរង្គោះរង្គើគ្នាខ្លះមែននៅក្នុងក្រុមចលនាតស៊ូទាំង PDF បាទដែលមាននិន្នាការក៏ដូចជាមានកម្លាំងនឹងគឺខុសគ្នាដែរទៀតដូចជាបានធ្លាប់បានជម្រាបជូនអញ្ចឹងថាមិនងាយទេការរួបរวมគ្នារបស់មីយ៉ាន់ម៉ានេះគឺត្រូវប្រាប់ពេលវេលាខ្លាំងណាស់ក្នុងនោះរដ្ឋជនជាតិភីតិចនីមួយៗហ្នឹងក៏អត់ត្រូវគ្នាទាំងអស់នេះទៀតតែពេលនេះគេមានគោលបំណងតែមួយគត់ខាង NUG បានធ្វើចលនានិងពន្យល់ដើម្បីឲ្យចលនាតស៊ូទាំងអស់ប្រដាប់អាវុធទាំងអស់ដែលមាននៅមីយ៉ាន់ម៉ាហ្នឹងដែលរួមគ្នាប្រឆាំងជាមួយនឹងកងទ័ពលោកមីនអងឡាំងហ្នឹងគឺធ្វើយ៉ាងណាផ្ដួលរំលំរបបយោធាមីយ៉ាន់ម៉ាឲ្យបានហើយរួចហើយចាំយើងមកជជែកគ្នា
ពីមុននៅពិបាកនឹងនិយាយគ្នាដោយមានរដ្ឋខ្លះអត់ចូលរួមទេរដ្ឋភៀតតិចខ្លះអត់ចូលរួមទេតែចលនាអតស៊ូរបស់ PDF ហ្នឹងគឺរបស់ប្រជាជនហ្នឹងគឺគេទៅហើយបាទគេទៅហើយហើយក៏មានកម្លាំងខ្លាំងទៀតនៅពេលនេះឥឡូវនេះអ្វីដែលខ្ញុំបាទចង់លើកឡើងនឹងជំរាបជូនអំពីថាតើការបង្កើតគោលបំណងដើម្បីបង្កើតនៅរដ្ឋាភិបាលបណ្ដោះអាសន្នមីយ៉ាន់ម៉ាហ្នឹងគេធ្វើយ៉ាងម៉េចទៀតដុកទ័រថេសាបានឲ្យធ្វើកិច្ចសម្ភារថាខាង NUG ហ្នឹងរដ្ឋាភិបាលស្រមោលរបស់ចលនាតស៊ូហ្នឹងប្រជាធិបតេយ្យរបស់គេហ្នឹងមីយ៉ាន់ម៉ាហ្នឹងបានជួបជាមួយនឹងប្រទេសអាមេរិកខាងអាមេរិកខាងជប៉ុនចិនថៃ4ប្រទេសនេះបានឯកភាពថានឹងជួយរកវិធីធ្វើយ៉ាងណាឲ្យមានសន្តិភាពភាពស្ងប់ស្ងាត់នៅក្នុងប្រទេស